ជំរាបសួរបងប្អូនជម្រាបជាទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ5កើតខែពិសាឆ្នាំវកអត្តសកពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី10ខែឧសភាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជម្រាបជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ លោកសំរងស៊ីទទួលឲ្យពលរដ្ឋចូលរួមយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅតែបកកាន់អំណាចថាជាបដិវត្តពណ៌លោកនៃនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាបានលើកឡើងឲ្យដឹងតាមរយៈលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅនិរតីខ្លួនក្រៅប្រទេសបានផ្ញើសារតាមទំព័រ Facebook របស់លោកដោយអំពាវនាវដល់ប្រជាជនខ្មែរចូលរួមនៅក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅ ដើម្បីរកភាពយុត្តិធម៌និងដោះលែងមន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីគយជបដែលកំពុងជាប់ឃុំខ្លួននៅក្នុងពន្ធនាគារលោកសំរងស៊ីស្លៀកពាក់ឈុតខ្មៅហើយនាឡិការបស់លោកក៏ខ្មៅដែរថ្ងៃនេះត្រូវជាថ្ងៃច័ន្ទទី9ខែឧសភាឆ្នាំ2016ខ្ញុំសំរងស៊ីសូមចូលរួមក្នុងយុត្តិនាការថ្ងៃច័ន្ទពណ៌ខ្មៅ ដើម្បីសម្ដែងសាមគ្គីភាពជាមួយបងប្អូនជនរួមជាតិប្រជាពលរដ្ឋនិងអង្គការក្រៅរដ្ឋាភិបាលនៅប្រទេសកម្ពុជាដែលកំពុងតែទាមទារឲ្យដោះលែងមន្ត្រីអង្គការសិទ្ធិមនុស្សដែលត្រូវអាជ្ញាធរបានចាប់យកទៅឃុំខ្លួនយ៉ាងអយុត្តិធម៌ជាទីបំផុតពណ៌ខ្មៅជានិមិត្តរូបនៃភាពខ្មៅងងឹតឧបទ្រព ការរំលោភសិទ្ធិប្រជាពលរដ្ឋការធ្វើបាបប្រជារាស្ត្រដូច្នេះយើងត្រូវរួមកម្លាំងគ្នាដើម្បីបញ្ចប់ភាពខ្មៅងងឹតឧបទ្រពបញ្ចប់អំណាចប្រការដើម្បីនាំមកនូវសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យពេញលេញជូនប្រជាពលរដ្ឋខ្មែរក្នុងពេលឆាប់ៗខាងមុខនេះ ព័ត៌មានស្រីកម្ពុជា.net បានបង្ហាញឲ្យដឹងបន្ថែមទៀតថានៅក្នុងយុទ្ធនាការមួយដែលគេដាក់ឈ្មោះថាថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីតបស្វែងឲ្យដោះលែងមន្ត្រីសមាគមអាតហុកនិងមន្ត្រីគយជបធ្វើឡើងនៅថ្ងៃម្សិលមិញនេះគឺយ៉ាងតិចណាស់មនុស្ស8នាក់ត្រូវបានអាជ្ញាធរឃាត់ខ្លួននៅក្នុងនោះស្ត្រីបង្កក់3នាក់ប្រធានសមាគមធានធ្នាប់លោកអ៊ីសរុំលោកថៅកំសានមន្ត្រីជាន់ខ្ពស់អង្គការលីកាដូអ្នកស្រីសស
ក្រុមគម្រោងមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកប្រឆាំងការចាប់ខ្លួនមន្ត្រីជាន់ខ្ពស់សមាគមអាតហុកនិងមន្ត្រីកោជបត្រូវជួបជុំគ្នានៅខាងមុខពន្ធនាគារព្រៃសរដែលមានអ្នកចូលរួមប្រមាណ300នាក់ដោយពួកគេស្លៀកពាក់ឈុតខ្មៅតែបែបនេះក្តីលើបណ្ដាញសង្គមមានការចែកចាយសារជូនគ្នាជាមួយនឹងការបង្ហាញពីការប្រឆាំងនិងការចាប់ខ្លួនមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីកោជបពួកគេក៏បង្ហាញឈុតខ្មៅស្លៀកពាក់នៅកន្លែង
ហឹងសាក្នុងសង្គមនិងកើតមានបារតថាភិបាលនៃតែបន្តចាប់អ្នកតវ៉ាលោកអ្នកនាងជាទីមេត្រីព័ត៌មានមួយទៀតពីគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានបង្ហាញឲ្យដឹងថាដោយការក្រុងតុកនៅថ្ងៃម្សិលមិញនេះមានក្រុមពលរដ្ឋយុវជនអង្គការសង្គមស៊ីវិលដែលប្រមូលផ្ដុំគ្នាកន្លែងមួយចំនួនក្នុងរាជធានីភ្នំពេញក្នុងយុទ្ធនាការពាក់អាវខ្មៅគឺមានទាំងនៅប៉ុនធនាគារប្រៃសណេសហគមន៍នានា ត្រូវអញ្ញាធិការចាប់ខ្លួនជាបន្តបន្ទាប់ហើយមានទាំងជនបរទេសទៀតផងគឺយ៉ាងតិចណាស់មនុស្សប្រាំបីនាក់ត្រូវបានអញ្ញាធិការខ្វាត់ខ្លួនក្នុងនោះស្ត្រីបង្កក់បីនាក់ប្រធានសមាគមធាងថ្នោតលោកអ៊ីសារុំលោកថៅកំសានមន្ត្រីជាន់ខ្ពស់អង្គការលីកាដូនិងស្ត្រីសសនសកម្មជនដីធ្លីនៃសហគមន៍បូរីកេឡា យុទ្ធនាការនេះសំដៅឲ្យអាជ្ញាធរដោះលែងមន្ត្រីអាត់6រូបនិងមន្ត្រីគយចុះបោះមួយរូបដែលពួកគាត់ឃុំខ្លួនករណីនាងខំច័ន្ទរាទីហេសស្រីមុំអ្នកសង្កេតការណ៍លើកឡើងពីក្តីបារម្ភរបស់ពួកគេថាអាចនឹងមានហិង្សាក្នុងសង្គមជាតិប្រសិនជារដ្ឋាភិបាលនៅតែបន្តនីតិវិធីក្តៅទៅលើក្រុមអ្នកតវ៉ាជាបន្តបន្ទាប់ទៀត គេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈលោកអំសំអាតមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការលីកាដូមានប្រសាសន៍ថាក្នុងនាមលោកជាមន្ត្រីធ្វើការលើផ្នែកសិទ្ធិមនុស្សមួយរូបលោកមានការសោកស្ដាយជាខ្លាំងចំពោះស្ថានភាពការគោរពសិទ្ធិមនុស្សនៅកម្ពុជាកំពុងតែធ្លាក់ដុនដាបហើយមានការបង្ក្រាបមកលើក្រុមពលរដ្ឋដែលចេញមកតវ៉ាដោយសន្តិវិធីនេះពេលនេះលោកបន្ថែមថា
ការស្លៀកពាក់ឈុតខ្មៅនេះពេលនេះគឺដើម្បីបង្ហាញការមិនពេញចិត្តដែលតុលាការធ្វើការចាប់ប្រកាន់អង្គការសង្គមស៊ីវិលនិងមន្ត្រីគយជបោលោកអំសំអាតលោកកថាបើគ្មានការចាប់ខ្លួនអ្នកទាំង 5 នាក់នោះទេក៏គ្មានការតស៊ូមតិដើម្បីឲ្យមានការដោះលែងយ៉ាងដូចនេះដែរហើយអ្វីបានជារដ្ឋាភិបាលចាត់ទុកទៅជារឿងបដិវត្តន៍ដោយនេះហើយមានការទប់ស្កាត់និងការបង្ក្រាបជាហូរហែ លោកកថានេះគាត់ខ្លាចស្រមោលខ្លួនឯងលោកអំសំអាតបញ្ជាក់ថាប្រសិនជាប្រទេសកម្ពុជានៅតែបន្តកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកនោះរាជរដ្ឋាភិបាលក៏តែពិចារណាឡើងវិញនៃការគោរពសិទ្ធិមនុស្សជាពិសេសកុំយកសង្គមស៊ីវិលសកម្មជនដីធ្លីសកម្មជនគណៈបកនយោបាយធ្វើជាថ្នូឬការគម្រាមកំហែងដល់ការគោរពសិទ្ធិមនុស្សនៅកម្ពុជា ចំណែកអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាការបារម្ភរបស់រដ្ឋាភិបាលពីការធ្វើបដិវត្តន៍ពណ៌គឺមិនខុសទេក៏ប៉ុន្តែដែលគ្រាន់តែសកម្មភាពតវ៉ាព្រោះការមិនពេញចិត្តទៅលើការចាប់ខ្លួនមន្ត្រីសង្គមស៊ីវិលនេះមិនអាចចាត់ទុកថាជាបដិវត្តន៍ពណ៌បានឡើយព្រោះការធ្វើដោយសន្តិវិធីលោកមាសនេះលោកកថា ប្រសិនជារដ្ឋាភិបាលមិនវិភាគឲ្យបានគ្រប់ជ្រុងជ្រោយមនុស្សនឹងបង្ហាញពីឆន្ទៈនិងធ្វើការបន្តទៀតដោយមិនខ្លាចការដាក់ទោសទណ្ឌការដាក់គុកទេលោកកថារដ្ឋាភិបាលនឹងជួបប្រទះការលំបាកនាពេលខាងមុខប្រសិនជាមនុស្សកាន់តែច្រើនឡើងបង្ហាញឆន្ទៈថាទោះជាគេចាប់ខ្លួនក៏ចាប់ទៅនោះរដ្ឋាភិបាលនឹងលំបាកហើយ លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានណែនាំឲ្យកោះប្រជុំគណៈបញ្ជាការឯករាជ្យរាជធានីខេត្តជាបន្តដើម្បីវិដំឡៃសភាពការនិងតាមដានការប្រមូលកម្លាំងទៀមទាត់តវ៉ានានាក្នុងនោះមានទាំងគណៈបដិយោបាយសមាគមអង្គការមិនមែនរដ្ឋាភិបាលព្រះសង្ឃនិងកម្មករជាដើមលោករដ្ឋមន្ត្រីបានបញ្ជាក់ថា ក្នុងការដោះស្រាយសភាពការនានាត្រូវផ្អែកតាមគោលការណ៍ច្បាប់នៃត្រីជីវៈឲ្យបានលើអហិង្សាតាមគម្រោងមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកប្រឆាំងការចាប់ខ្លួនមន្ត្រីជាន់ខ្ពស់សមាគមអាត់ហុងត្រូវជួបជុំគ្នានៅខាងមុខពន្ធនាគារព្រៃសរដោយមានអ្នកចូលរួមប្រមាណ 300 នាក់ដែលពួកគេស្លៀកពាក់ឈុតខ្មៅតែបែបនេះក្តីលោកបណ្ដាញសង្គមមានការចែកចាយសារជូនគ្នាជាមួយទៅនឹងការបង្ហាញពីការប្រឆាំងការចាប់ខ្លួនមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីគយជបោពួកគេក៏បង្ហាញឈុតខ្មៅហើយស្លៀកពាក់នៅកន្លែងធ្វើការសម្រាប់អ្នកវិភាគការស្លៀកពាក់ខ្មៅមិនមែនជាបដិវត្តន៍ឡើយលោកអ្នកនាងជាទីមេត្រី ងារមកឯព័ត៌មានពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថានៅថ្ងៃទី9ខែឧសភាម្សិលមិញនេះក្រុមសង្គមស៊ីវិលមួយចំនួននិងប្រជាពលរដ្ឋជាច្រើនរូបទៀតបាននាំគ្នាស្លៀកពាក់ពណ៌ខ្មៅដើម្បីទាមទារសូមឲ្យដោះលែងមន្ត្រីអាតហុកនិងមន្ត្រីគយជបោដែលកំពុងជាប់ពន្ធនាគារព្រៃសរជាអកុសលមន្ត្រីសង្គមស៊ីវិលពីររូបរួមទាំងប្រជាពលរដ្ឋមួយចំនួនត្រូវបានអាជ្ញាធរឃាត់ខ្លួនខណៈដែលពួកគាត់កំពុងតែធ្វើយុទ្ធនា
ប្រឹកបរំសម្រាប់ស្ថានភាពនយោបាយនិងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា នេះជាការមើលរបស់ក្រុមអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយនៅកម្ពុជា គេហទំព័រថ្មីៗដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈការថ្លែងប្រាប់សារព័ត៌មានថ្មីៗនិងវិភាគនយោបាយលោកសូចន្ទាហួរចិត្តចំពោះអញ្ញាធរដែលបានខាត់ខ្លួនលោកអ៊ីសារុងប្រធានសមាគមធានខ្នោតនិងលោកថៅកំសាន្តនាយករងទទួលបន្ទុកផ្នែកតស៊ូមតិរបស់អង្គការលីកាដូរួមទាំងប្រជាពលរដ្ឋមួយចំនួនទៀតលោកថា សហគមន៍អន្តរជាតិនឹងមើលកម្ពុជានៅក្នុងផ្លូវអវជិមានប្រសិនបរដ្ឋាភិបាលនៅតែបន្តចាត់វិធានការមុខលើក្រុមសង្គមស៊ីវិលនិងប្រជាពលរដ្ឋយ៉ាងដូចនេះសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយរូបនេះបន្តថាក្រុមសង្គមស៊ីវិលនិងប្រជាពលរដ្ឋមិនគួរត្រូវបានបង្ក្រាបនោះទេតែផ្ទុយទៅវិញអញ្ញាធិការក៏បីរៀបចំនិងសម្រួលដល់ពួកគាត់ទៀតផង លោកថាការធ្វើយុទ្ធនាការទាមទារអ្វីមួយគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋគ្រប់រូបដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក្រន់តែស្លៀកពាក់ពណ៌ខ្មៅនិងដង្ហែក្បួនដោយអហិង្សាក៏ត្រូវបានខាត់ខ្លួនដែរនោះអញ្ចឹងវាបង្ហាញឲ្យឃើញពីរូបភាពអាក្រក់សម្រាប់ស្ថានភាពនយោបាយនៅកម្ពុជាបើរដ្ឋាភិបាលនៅតែបន្តធ្វើដូច្នេះទៀតគឺកំពុងតែធ្វើឲ្យនយោបាយអាក្រក់ខ្លួនឯងហើយនេះគឺជាការបញ្ជាក់បន្ថែមរបស់លោក
ពលរដ្ឋដែលមានសិទ្ធិស្រីភាពរបស់ប្រជាពលរដ្ឋ
Look thế, project product năng sân cung civil mình ai trang ban chất bảo can thả thuốc bạc để bọt bỏ lấy, propokot khmin áp vốt, rưu bằng co cho la cho nổ tệ. Look miền ní bằng thaym tiết thế, project product năng mần trời sân cung civil bằng trầm tài pra sức rồi bọc luôn bằng nó, đam bấy tìm tía, đôi chân nế mình ai chặt tục thế, chỉ cả thuốc bạc để bọt bỏ nổ tệ. Look bằng chạy bạc ní thế, propokot khmin áp vốt nổ tệ. Propokot miền tài sức năng hái đam bấy tìm tía cứ propokot miền tài bằng năng tệ. សូមបញ្ជាក់ថាការផុសផុលសកម្មភាពនៃការស្លៀកពាក់ពណ៌ខ្មៅនេះគឺដើម្បីទាមទារឲ្យដល់លេខមន្ត្រីអាត់ហុកបួនរូបបរមមានលោកនេះសុកខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមុននេះរួមទាំងលោកនេះចរិយាអគ្គលេខាធិការរងរបស់កោជបមួយរូបផងដែរមន្ត្រីអាត់ហុកត្រូវបានតុលាការចោទពីបទសូកប៉ាន់សាក់សីពាក់ព័ន្ធទៅនឹងករណីអ្នកនាងខុមចន្ទរាទីហើយស្រីមុំ ចំណែកឯមន្ត្រីកោជបត្រូវបានចោទពីបទសំគំនិតនៅក្នុងរឿងសោកប៉ាន់សាក់សីតេតងទៅនឹងសំណុំរឿងរបស់អ្នកនាងខុមចន្ទរាទីដូចគ្នាគណៈកម្មការអ្នកច្បាប់អន្តរជាតិទទួយឲ្យកម្ពុជាឈប់ធ្វើទុកបុកម្នេញអ្នកការពារសិទ្ធិមនុស្សលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងតាមរយៈគណៈកម្មការអ្នកច្បាប់អន្តរជាតិ The International Commission of Juries ICJ ទទួលឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការធ្វើទុកមុខម្នាញ់ទៅលើមន្ត្រីការពារសិទ្ធិមនុស្សនិងអ្នកនយោបាយបកប្រឆាំងក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី9ឧសភាអង្គការអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងហ្សឺណែវប្រទេសស្វីសមួយនេះសម្ដែងការបារម្ភយ៉ាងខ្លាំងចំពោះការយាយីរបស់រដ្ឋាភិបាលទៅលើសកម្មជនការពារសិទ្ធិមនុស្ស ពូកេស្ណារដ្ឋាភិបាលកម្ពុជាបើការត្រួតពិនិត្យឡើងវិញនឹងបញ្ឈប់ការចោទប្រកាន់ទាំងអស់នោះធ្វើឡើងគ្មានមូលដ្ឋាននិងបំពានច្បាប់គណៈកម្មការអ្នកច្បាប់អន្តរជាតិក៏ទទួលឲ្យរដ្ឋាភិបាលបញ្ឈប់នឹងការប្រើប្រាស់ប្រព័ន្ធតុលាការធ្វើបាបនិងគំរាមកំហែងមន្ត្រីសិទ្ធិមនុស្សនិងបកប្រឆាំងបន្តទៀតនិងត្រូវគោរពសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិនានាដែលកម្ពុជាជារដ្ឋភាគីពិសេសគឺអនុសញ្ញាអន្តរជាត
ប្រធានអង្គការអន្តរជាតិប្រចាំតំបន់អាស៊ីអាគ្នេយ៍នៃគណៈកម្មការអ្នកច្បាប់អន្តរជាតិលោកឃីស្លីអាបតមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍ថា ស្របពេលដែលកម្ពុជាត្រូវមានកាតព្វកិច្ចតាមច្បាប់អន្តរជាតិក្នុងការការពារអ្នកការពារសិទ្ធិមនុស្សពីការយាយីដោយសារការបំពេញការងាររបស់ខ្លួនចំណាត់ការរបស់រដ្ឋាភិបាលទៅលើមន្ត្រីសិទ្ធិមនុស្សពេលនេះបង្ហាញឲ្យឃើញរឹតតែច្បាស់ពីចេតនារបស់រដ្ឋាភិបាលក្នុងការបំផិតបំភ័យនិងបំបិទសម្លេងរបស់សង្គមស៊ីវិលដែលលោកថារដ្ឋាភិបាលគួរពិនិត្យជាថ្មីឡើងវិញ ការទទួលរបស់គណៈកម្មការអ្នកច្បាប់អន្តរជាតិក៏ស្របពេលដែលសមត្ថកិច្ចរដ្ឋាភិបាលចាប់ខ្លួនសកម្មជនការពារសិទ្ធិមនុស្សចិត្តដប់នាក់បន្ថែមទៀតក្នុងពេលពួកគេជួបជុំធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យតុលាការដោះលែងសកម្មជនការពារសិទ្ធិមនុស្សបួនរូបនិងមន្ត្រីគយជប់មួយរូបដែលកំពុងជាប់ឃុំឲ្យមានសេរីភាពឡើងវិញ រដ្ឋខេត្តព្រះសីហនុស្នានាយករដ្ឋមន្ត្រីជួយការពារផ្លូវស្នាព្រះហោះព្រះបរមរតនកោដ្ឋលោកនាងជាទីមេត្រីក្រឡេកមកឯកព័ត៌មានតេតងទៅនឹងការរំលោភបំពានគេដំណែផ្លូវស្នាព្រះហោះព្រះបរមរតនកោដ្ឋត្រូវបានគេហាក់ទំព័រអាស៊ីស្រីបានជួបផ្សាយឲ្យដឹងតាមរយៈប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិចូលមកទស្សនាតាមតំបន់ឆ្នេរសមុទ្រខេត្តព្រះសីហនុអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយសង្គ្រោះ ឬថែរសាឲ្យបានគង់វង្សនៅផ្លូវក្រាលកៅស៊ូនៅប្របមាត់សមុទ្រឆ្នេរអូឈើទាលដែលជាស្នាព្រះហោះអតីតព្រះមហាក្សត្រសម្តេចព្រះនរោត្តមសីហនុដែលក្រុមហ៊ុនសុខាអូតាលបុកសសរគ្រឹះរំលោភយកនិងបិទរបងមិនឲ្យយានជំនិះបើកឆ្លងកាត់គេហទំព័រអាស៊ីស្រីដដានេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈយុវជនអានចាន់និមលដែលធ្វើដំណើរពីភ្នំពេញមកទស្សនាឆ្នេរអូឈើទាលបង្ហាញការហួចចិត្តការបោសង្កេតឃើញសសរថ្មធំៗរាប់រយដើម ត្រូវក្រុមហ៊ុនសុខាអូតាលយកមកបុកគ្រឹះនៅលើផ្លូវថ្នល់កៅស៊ូបន្សល់ទុកពីសម័យសង្គមរាស្ត្រនិយមនិងហុំព័ទ្ធរបងថ្មមិនអាចឲ្យយានជំនិះគ្រប់ប្រភេទបើកឆ្លងកាត់ចេញពីផ្លូវម្ខាងទៅផ្លូវម្ខាងនៅប្របមាត់សមុទ្រនេះទេយុវជនចាន់និមលស្ថិតនៅក្នុងចំណោមយុវជនច្រើនអ្នកផ្សេងទៀតដែលចូលទៅកំសាន្តតាមឆ្នេរសមុទ្របានសំណូមពរដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយថែរក្សាឬសង្គ្រោះផ្លូវក្
Chiêng nít tờ tiết, có trái chúi xa rỡ một cô nẹ cho bẹp bốn cả trên plong cả một sức đầy thân nói cầu xú, đã chia trọp xâm bắt xa thiền nạ ở bò rốt, nâng chia xa bẻ hòa ạ tây tạp bèm hạc sát ở rưu trọp xâm bắt bèo bò rộng rì chú biến, ở bàn trăm trái lãng vĩnh đọc bầy chiên đòi miền vị thiên ca tám phở chú bạp. Dù vô chân tràn nẹ tiết, có bưng hành ca hô chết từ lời sơ ca mập hiệp rồi bỏ áp hiệp ba khai bệnh xây hành nước nông bộ thiên mệnh tì sở dạo đầy khai ní. Đã là ách lực đáy xì nhề lực ách ca xa chiến đòi ca chinh plong ca mật sự chùn bộ cốl, rưu cồng hôn sọc hạ ổ tế. Tới lớp đầy chùm này plơ cờ xu xa thiên nạ rồi bỏ rốt, nâng chiếc kê đâm nay là tây tạ prem hạc sát bài bệnh tờ rụi lợi. Nhiều tế sở tràn tiết đã phát đoạn bác sắp hiếp đòi nhạc dục bộ rộng minh vị trụ nâng tựa tố ảnh dì dưới rấy. Nên chứ nế ổ trở tiết cả vì thằng ngày ông kia tiếp bấy khai ổ sắp hiếp cần lòng tớ. Có mình bênh chất tùng vừa rộng bọt thân nạc đất nông khách để xây hành nụ ảnh nạc môn. Đã khúc khách trình phòng cam mất sức tự ở cồng hôn ai kỳ chôn. Môn trái xâm rộp xâm rùa này xâm à cung át hốc khai bệnh xây hà nụ nè xây chiếp sở thịa rí. Xâm à cung phản ca áp hiệp vọt chân nè xâm mọt khai bệnh xây hà nụ nâng ca sạch bà nạp lợi đáy. Rưu phá lợi rớt phương đã chiếc xâm à bệnh hóa rộp bỏ át tây tạ bệnh mạ hạc sát xâm đạch bệnh nửa rộ đông xây hà nụ. Đã ỏi đầm nà ca lang với nhờ bỏ bệnh mục rí rốt hạp hiệp bà Campuchia. Tôn tâm khả nền แนวไซต์ก็สำนวนโปรถนัดดักนอมรัฐาพิบาลช่วยไทยและแซ่เนื่องอภิวัตการลำอ้อเพลย์กราเกิดสู่บรรซอลตกปีสมัยสังกุมรีนิยมเนื้อปรับหมดสมัดจงชนะโอเชติลอยบันกงวงปลัวปัจจุบันเพลย์นี้เตรียมมันตรีมันตีสุริยาวได้หนึ่งอภิบาลไข้กระเซฮันุอันนัดมนจึงพลังกรรมสุดแต่อัลกรมฮอนสก้าโอตาบัตเตอร์เฮย แนวไซส์สตีรีตัวตุยดอลลุนิยุรมันตรีฮอนเซนอาจุยปินเนตซาเรอเพลย์ฉบับจุ่มปูกาจิงพลังกรรมสุดเตลเลดได้จุ่มในเพลย์เกิดสู่สาธารณรัฐบารอนพร้อมโดยอัญญาโทไข้ประเทศฮันุอัยบันตรมตรายหนึ่งมีนวิทยาการตามเพลย์ฉบับสระเลี้ยงคณีนิดได้ประเทศองค์การสหประชาชาติกัมพูชาหากัตฮา CNRP สาขาไข่ประเทศฮันุลูกศกศกของกอสนาอัลประมุกดักน้อมจุยสังกรัวเพลย์กัลซูในปรอบหมดสมดในชนะโอเชติลนี้โดยเพลย์ได้หรือเพลย์รัดเพลิงได้ตัวใบเชียร์อย่างน่ากอดด้อยโปรเจโปรอดในกรมยุบจุนหมกปีตามบรรดาแคดนีนีได้โจลหมกตัวสนาดับบอลชนะในขนมไข่ประเทศฮันุมันสนมปอดดันโลนิยุรมันตรีฮอนเซนเอาจุยสังกรัวหรือไทยรัฐศาสตร์การลมอเพลย์กลายกัลซูได้บรรซอลตกปีสมัยสังกุมมารินิยมเมียนตีตังในจ้องชนะโอเชติลหรืออัตไตตะชนะหมกกรมฮอนอาริสโตนเพลย์ตรังตุลหมก
ប្រជាពលរដ្ឋនៅសង្គមស៊ីវិលមិនអាចត្រូវបានចាត់ប្រកាន់ថាធ្វើបដិវត្តន៍ក្នុងសង្គមហ្វីលីពីនព្រោះភាពក្រីក្រញាមមកឯព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាប្រជាជនហ្វីលីពីនប្រហែល50 លាននាក់ចេញទៅបោះឆ្នោតនៅថ្ងៃច័ន្ទទី9ខែឧសភានេះស្របពេលដែលគេព្រួយបារម្ភថាមានហិង្សាធ្ងន់ធ្ងរកើតមានឡើងក្នុងថ្ងៃបោះឆ្នោតដែរ តែបញ្ហាធំមួយទៀតដែលបានចាក់ឬជ្រៅក្នុងសង្គមហ្វីលីពីននោះគឺការទិញលក់សញ្ញាឆ្នោតបញ្ហានេះជារឿងពិបាកដោះស្រាយបំផុតហើយបើចង់ដោះស្រាយមានតែជួយប្រជាជនហ្វីលីពីនឲ្យរួចផុតពីភាពក្រីក្រសិនការទិញនិងលក់សញ្ញាឆ្នោតនៅតែជាបញ្ហាប្រឈមធំបំផុតសម្រាប់ប្រទេសហ្វីលីពីននាពេលបច្ចុប្បន្នទោះបីមានការរឹតបន្តឹងសន្តិសុខខ្លាំងក្នុងពេលបោះឆ្នោតក្តីការលុបបំបាត់បញ្ហាមិនប្រក្រតីដូចជាការទិញលក់សញ្ញាឆ្នោតនោ
ហើយប្រជាជនហ្វីលីពីនក៏គ្មានជំរឿអ្វីក្រៅពីធ្វើបែបនេះដែរព្រោះពួកគេប្រឈមទៅនឹងការខ្វះខាតនឹងរស់នៅក្នុងភាពក្រីក្រគេហាត់ទំព័រថ្មីៗដដែលនេះបានបង្ហាញឲ្យដឹងដល់យោងតាមសារព័ត៌មានឆានែល អ្នកនយោបាយមិនចោះទៅតាមផ្ទះប្រជាជនផ្ទាល់ឡើយតែគេមានអន្តរការីសម្រាប់ចែកចាយលុយកាក់ឬអំណោយនេះដូច្នេះហើយទៅបញ្ហាមួយចំនួនកើតឡើងព្រោះពួកអន្តរការីកេងប្រវ័ញ្ចលុយកាក់ហើយប្រជាជនដែលសុខចិត្តលក់សញ្ញាឆ្នោតនោះទទួលលុយមិនគ្រប់ចំនួនឡើយបច្ចុប្បន្ននេះការទិញសញ្ញាឆ្នោតមិនត្រឹមតែធ្វើឡើងតាមការផ្ដល់លុយកាក់ឡើយតែគេអាចប្រើប្រាស់អំណោយមួយចំនួនដូចជាផ្ដល់អាហារឬឧបករណ៍ការផ្ដល់ចំណីអាហារ
ដែលបានជាការទិញនិងលក់សន្លឹកឆ្នោតនេះវាពេញនិយមខ្លាំងក្នុងសង្គមហ្វីលីពីន យ៉ាងណាមិញស្ថាប័នរៀបចំការបោះឆ្នោតក៏ធ្លាប់ដាក់ចេញវិធានការដើម្បីប្រឆាំងការទិញលក់សន្លឹកឆ្នោតដែរដោយកំណត់ចំនួនលុយដែលប្រជាជនអាចដកចេញពីធនាគារនិងជំរុញឲ្យប្រជាជនរាយការណ៍ពាក់ព័ន្ធទៅនឹងការទិញសន្លឹកឆ្នោតនេះមកកាន់អាជ្ញាធរផង
តែតន្តឹងបញ្ហានេះដែរអ្នកជំនាញបានផ្ដល់យោបល់ថាវិធានការសំខាន់ដែលអាជ្ញាធរត្រូវធ្វើដើម្បីប្រឆាំងទៅនឹងការទិញលក់សម្លឹកឆ្លោនេះគឺបង្កើតគោលនយោបាយជួយប្រជាជនឲ្យរួចផុតពីភាពក្រីក្រការណាពួកគេមានជីវភាពសមរម្យពួកគេនឹងចាប់ផ្ដើមគិតគូរវែងឆ្ងាយនឹងខ្វល់ខ្វាយពីប្រយោជន៍យូរអង្វែងវិញហើយពួកគេនឹងអាចសម្រេចចិត្តលើជោគវាសនាប្រទេសជាតិដោយខ្លួនឯងមិនចាំបាច់មានអ្នកបញ្ជាឡើយ លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំ Rose-Marya សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា